ានបាទបានចូលចិត្តណែវិជ្ជការទាំងអស់បាទអត់តន់ឲ្យចូលចិត្តពីសណ្ដោដើម្បីនាំពីសណ្ដោចូលប្រទេសវិញតាចូលនគរវិញណាចាប់ហើយពី12នេះអនុមោទនីមហាវេស្សន្តរជាតកកាន់ទីលោកទីកាន់ចាក់ស័តអ្នកមោតាសភកេវេតោអរហតោសមាសំពុទ្ធាសអ្នកមោតាសភកេវេតោអរហតោសមាសំពុទ្ធាសអ្នកមោតាសភកេវេតោអរហតោសមាសំពុទ្ធាសគោសាធវោឯតំសបរផតឡាយឯកាណោព្រះជាលីគុមាជាមេគតិកណ្ដាវិស័យនាំផ្លូវព្រះមហាក្សត្រទាំងពីរប្រាងទៅដល់លោកចលនត្រាហើយព្រះជាលីគុមាក៏រដាប់តតាយោដាក់តបទីរៀបចំណងចតតាមព្រះមហាក្សត្រជាស្រេចរីអរតទាំង14000ក៏អនុវត្តចំពោះមកទៅកាន់ផ្លូវដំណើរដល់មកប្រយោជន៍ទាំង3នឹងឲ្យនៅចាំពិភាក្សារិះសាអពរផលក៏បីឲ្យសត្វទាំងឡាយមានរិទ្ធិសីខ្លាំងខំខ្លាំងដំបងរងាជាដើមចូលមកមានមានបានហើយបើក៏តៃរីសកំដីសេះរទេះមួយអលើកនៅអពរផលទាំងឡាយទាំងលើសន្ធិដ្ឋនៅមហាមានក្រៃពេកានោព្រះមហាក្សត្រទ្រង់ជ្រាបហើយទ្រង់ប្រាជ្ញាពិចារណាថាកោសត្រូវផលទាំងឡាយហើយសំវាទៅចំរងចាប់សម្លាញ់អាចសំណាញ់ព្រះវរបិតាអញហើយសំវាទៅចំរងចាប់សម្លាញ់ឯអញនេះផងព្រះអង្គទ្រង់ប្រទំរើថាអោអញហើយសំនឹងស្ឹកស្ដាយប្រឡាយជីវិតដោយពួកសត្រូវនេះដោយពួកសត្រូវនេះឯងមិនទេឡើយព្រះអង្គទ្រង់ព្រះចិន្តាពិចារណានៅប្រកាសបានណាស់ហើយព្រះអង្គអត់ភ័យខ្លាចមិនអាចដើម្បីនឹងទប់ទល់លំដាប់ស្ថានភាពនោះបានឡើយលោកដល់ចាប់ព្រះវរព្រះនាងមន្ត្រីនាំឡើងទៅលើកំពូលភ្នំកៅទ្រង់តតរមើលមើលទៅអាសនៈយោធាផងទាំងឡាយនោះហងព្រះអាទោឯណាពុំតាន់ប្រកបតព្រះបល័យឯណាពុំតាន់តែច្បាស់លោកព្រះមន្ត្រាហើយព្រះអង្គបន្ទូលនឹងអភិមុខផងទាំងឡាយទ្រង់តបថាជាបានប្រកាសថាដូច្នេះថាពីកោហើយរេកបានស្រីវេទនាលើតពូនតកយោធាប្របានស្រីសង្ជ័យដល់ជាស្ដេចព្រះវរបិតានោះហើយមានព្រះរាជហឫទ័យផុតផ្ទៃខ្លាចមិនអាចដើម្បីនឹងទប់ទល់លំដាប់ឋានភាពបានឡើយហើយទ្រង់ចាប់ព្រះវរព្រះនាងមន្ត្រីឡើងទៅលើកំពូលភ្នំនោះហើយមានព្រះបន្ទូលថាមន្ត្រីនាងឲ្យចូលនាងពើពើរមើលមើលទៅអសនៈសត្រូវផងទាំងឡាយនាងឲ្យនាងដាក់ឯសពដំរីសពតេសពរទេនាងឲ្យចូលនាងរមើលមើលទៅឯចុងទុងជ័យនោះយើងប្រកាច់មកថាឲ្យដោយអញគិតនេះហើយនាងយើងចង់ពេលនេះឧបមាបីដោយសត្វមរឹកត្រូវព្រៀងព្រៃវាមកចំរំតាក់ពត់ជំនវិញហើយធ្វើអន្តៈចាក់ចងសងចម្រើកជាអំដងរំលងហើយវាចូលមកបង្អើឲ្យរត់ទៅត្រូវរំលងចុះត្រូវកម្រោកចូលអំដងរំលងវានោះហើយវាយកអំពេចណៃក្បៃមកចាក់ឲ្យសឹកខ្សែប្រឡាយជីវិតស្រាច់ហើយវាយកទៅធ្វើចំណៃអាហារវិរងនោះតាមានប្រការដូចម្ដេចម៉េចនាងយើងទាំងពីរនឹងនេះនឹងនោះក្នុងបណ្ដាប់ដៃសត្រូវនោះមានឧបមាដូចនេះអងរីព្រះពុទ្ធិកាថែតើភ័យខ្លាចខ្លាំងនោះម៉េចលោកដល់ត្រង់ព្រះបន្ទៃខ្លាចពីលៀនដល់នៅប្រការបងនោះអងសត្វនោះព្រះនាងមន្ត្រីតតរមើលមើលទៅអសនៈយោធាផងទាំងឡាយព្រះនាងស្គាល់ជាជាពោតកោយោធាសេនាខ្មែរឯដូចនេះហើយព្រះនាងទូលំព្រះបរមពុទ្ធិកាថាបើបើព្រះសម្មតិទេមហារិទ្ធិកាត់ខ្លាចបសា
ានអូកណា3ដូចអ្នកយកភ្លើងពុកទាំងពួងទៅរកទឹកសមុទ្រឆ្នាំ3នឹងដៅដល់តិចនោះអត់នឹងមានឡើងបើប៉ុតមហារាជឲ្យព្រះអង្គផ្លាញ់បាយណោនាងសំដែងព្រះអង្គធិរាជប្រទានព្រះពរព្រះអង្គមិនតាន់ថាទោះបីសត្រូវមកអំពីទឹកដីអំពីគោក្តីអំពីស្ដាំក្តីអំពីឆ្វេងក្តីនឹងមកចំរងព្រះអង្គប៉ុណ្ណាប៉ុណ្ណាក្តីនោះក៏នឹងមកទៀតមានព្រះអង្គពុំបានឡើយសង្ឃដល់មកថ្វាយបង្គំប្រណម្យសូមពរអំពីព្រះអង្គឯវិណេះអាព្រះពុទ្ធសាសនាកាលណាបើបានលើព្រះនាងមត្រីទូមិនឲ្យផុតភ័យខ្លាចនៅត្រូវនោះឡើយព្រះអង្គមិនទោសបងនៅទុកដល់ព្រះហើយដាច់លេងងារចំមកអំពីលើភ្នំមួយអង្គនៅព្រះនាងមត្រីហើយទ្រង់ទៅគង់នៅជាឈ្មោះវាព្រះបរមសាលារបស់ព្រះអង្គអាព្រះនាងមត្រីក៏ទៅគង់នៅនាមឈ្មោះព្រះបរមសាលារបស់ព្រះនាងបញ្ញងរីអាធួឯណាគង់តាមប្រកាសបាត់ព្រះបាលីណាគង់តាន់តែច្បាស់លោកព្រះបានត្រាស់ឲ្យព្រះអង្គមានព្រះបន្ទូលសូសាក់នៅបានប្រកាសថាដូច្នេះថាពីកោហើយការនាំព្រះបាទស្រីវេសនោស្ដេចចុះមកអំពីក្នុងមួយអលើកនឹងព្រះនាងមត្រីមកគង់នៅនាមព្រះបរមសាលាព្រះអង្គនឹងរងនៅព្រះស្មារតីនោះចុះហើយមិនផុតភ័យខ្លាចទៅសត្រូវនោះឡើយសត្វនោះព្រះបាទស្រីសង្ឃជ័យមានព្រះបន្ទូលនឹងព្រះនាងអសតីទេវីថានាងឲ្យបាននាងទាំងពីរចូលទៅក្រុមគ្នាតែម្ដងសំបានវេសន្តរនឹងកើតទុកតោកនោះច្រើនមហិមាក្រៃពេកហើយនាងនាងឲ្យអញទៅជាមុនឲ្យបានវេសន្តរបន្ទោបងនៅទុកតោកហើយសន្តិនាងទៅឯក្រោយអញការបាននាងទៅបានបន្តិចហើយសំឲ្យចៅជាលីនិងមេបស្នាលើលាជាអង្កាបន្តោយក្រោយនាងងរីអាចធ្វើឯណាគុំតនប្រកាសបាត់ព្រះបាលីឯណាគុំតនជាច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គសម្ដែងនៅបានប្រកាសថាដូច្នេះតាពេលក៏ឲ្យកាលនោះព្រះមហាសត្វឲ្យប្រែបង្វើព្រះរាជរដ្ឋទៅក្រោយហើយស្ដេចនៃលាទេកាន់សំណាក់ព្រះរាជបុត្រមួយអលើកនិងអស់អាមាត្យផងទាំងឡាយកាលណាបានស្ដេចនៃលាចូលទៅដល់ហើយស្ដេចចង់ពីលើដំរីរត់មៀងគល់ហើយស្ដេចយកនៅព្រះពោះបរិសុទ្ធស្ពេឈៀងលើព្រះអង្គាលីលាចូលទៅដើម្បីនឹងអភិសិទ្ធព្រះរាជបុត្រម្ងងព្រះអង្គទ្រង់តតឃើញព្រះរាជអរោទ្រង់ភេទបព្វចិត្តគង់ចូលឈៀងយ៉ាងជាប់ជួនក្នុងព្រះបណ្ណសាលាអត់មានផុតភ័យអ្វីឡើយកាលនោះព្រះបានព្រៃវេសនោព្រះអង្គគង់នៅនាមព្រះបរមសាលាមួយអង្គនឹងព្រះនាងមន្ត្រីព្រះអង្គតតទៅយកសម្ដេចព្រះវរបិតាមកអង្គីចងាយហើយក៏ទូរត់ទៅទទួលសម្ដេចព្រះវរបិតាមកព្រះអង្គថ្វាយបង្គំស្រាច់ហើយទៅព្រះនាងមន្ត្រីថ្វាយបង្គំប្រណម្យទូលថាបើមិនព្រះសម្ញនេះទេមហារាជកាត់ថ្លៃបន្តាយខ្ញុំអាម្ចាស់ឲ្យឈ្មោះនាងមន្ត្រីជាកូនប្រសាព្រះអង្គខ្ញុំអាម្ចាស់មកក្រាបថ្វាយបង្គំក្រាំព្រះបាទព្រះអង្គសត្វនោះព្រះបាទស្រីសង្ជ័យយកប្រហារដល់ទនវន3ដោយប្រគំឈុករត់មកសន្ធត់លើព្រះបដិអង្អែព្រះនាងមន្ត្រីដល់ជាកូនប្រសាហើយត្រង់ព្រះកន្សែងពេលលៀបអនិតនិតមកគួរឲ្យអាសូរករណាពេលយកលោកព្រះអង្គមន្តោបងនៅទុកសោកស្រេចហើយស្ដេចក៏គង់នៅជាសុខសប្បាយធ្វើប្រស័យកាន់គូទទួលមួយអង្គនឹងព្រះនាងនិងព្រះរាជបុត្រ
សូមជាបានប្រកាសថាដូច្នេះថាម្នាក់ក៏សំឡាញ់ហើយពេលដល់អ្នកយកអ្នកមកនៅគ្នាឋានហើយនេះតើសុខសប្បាយជាទេឬមួយក្រៃមានជំងឺអាភៀមជាទេរោគជាជារៀងមកមានមានអ្នកទាំងពីររីទុកសោករោគហើយចង្រៃឧបទ្រពផងទាំងឡាយតែយ៉ាងមានរិទ្ធិរកាមួយសោតនៅស្វែងរកផ្លែឈើមើលឈើផងទាំងឡាយមកចិញ្ចឹមជីវិតតែយ៉ាងមានរិទ្ធិរីគូស្រញស្រាំងស្រួយគួយក្អែបអំមកមកមានកន្តិចអាននៅគូតូចគូធំត្រឡាំងនៅដឹកពីសហាយយ៉ាងក្នុងតែយ៉ាងផងមកមានមានអ្នកទាំងពីររិទ្ធិកាលនៅប្រពោទិសានស្ដាប់នឹកស្ដាប់ព្រះបន្ទូលសម្ដេចព្រះវរបិតាហើយប្រាប់ថ្វាយបង្គំទូលថាបើពុទ្ធសម្ដេចព្រះវររាជបិតាសាត់ថ្លៃប្រសើរហើយរីយើងទាំងពីរមកនៅព្រៃអាយដើម្បីនឹងស្វែងរកផ្លែឈើមើលឈើទាំងឡាយចិញ្ចឹមជីវិតបើពុទ្ធព្រះមហារាជហើយរីយើងរីនាងមត្រីជាបុត្រប្រសាររបស់ព្រះអង្គតែនឹងស្វែងរកផ្លែឈើពុំដែរដាច់ឡើយបីដូចមានសាថ័យទូមានសេះអាជានៃឲ្យបានរបបបែបបត់ប្របីនោះមានប្រការដោយមនុស្សម៉េចនាងរីនាងមន្ត្រីតែនឹងស្វែងរកផ្លែឈើពុំដាច់ឆ្លងឡើយមានប្រការដូច្នេះដែរបបិទ្ធមហារីហើយរីយើងទាំងពីរនេះអ្នកស្រីពេលរៀនគេបង្កបងមកនៅនាងព្រៃស្វែងរកចិញ្ចឹមជីវិតព្រោះលាច់ព្រោះនៅច្រឡាំងនឹងទុកសោកច្រើនក្រៃបបិទ្ធមហារីហើយហេតុតែនាងមានសេចក្តីព្រួយលំបាកមហិមាឯនាងក៏ព្រាត់ប្រាស់កូនជាទុកសោកដល់មានខ្លួនគន់ធន់ថយកម្លាំងលឿនពំយោដោយប្រោះប្រដ័យឡើយរីព្រះពោធិសត្វព្រះអង្គសំដែងប្រាប់ព្រះពោរេចបៃតាដោយនៅសភាជាអ្នកកំសត់ទុកគាត់នៅប្រការអំបានហើយព្រះអង្គបន្ទូលសួរព័ត៌មានអំពីព្រះរាជបុត្រទ្រង់សរសើរជាបានប្រកាសថាដូចនេះថាបើពុទ្ធសំដែងព្រះពោបៃតាខ្លះខ្លាយប្រកាសឲ្យរីក្មេងទាំងពីរគឺចៅចលីនិងមេកសនាជាចៅដំណរនៃព្រះអង្គនោះអញខ្ញុំឲ្យទៅជាទានព្រមហើយក្រែងព្រះអង្គបានធ្វើយកផងសុំទានព្រះអង្គសំដែងខ្លាំងប្រាប់ខ្ញុំឲ្យឆាប់កុំបីយូរឡើយថាបើព្រះអង្គមិនសំដែងខ្លាំងប្រាប់ឲ្យសំនឹងចាំយើងខ្ញុំទាំងពីរនឹងសិតខ្សែប្រឡាជីវិតប្រកបអង្គសិតនោះព្រះបាទស្រីសន្តីព្រះអង្គជ្រាបហើយមានប្រាប់បន្ទូថាម្នាបើឲ្យរីកុមារទាំងពីរគឺចាំចលីនិងរេកសនាឡោះរួចចេញអំពីព្រៀបហើយកូនបាថតបរំឡើយចូលបាដកដង្ហើមចេញចូលឲ្យធូរស្រួលសុខសប្បាយទៅហងកាលនាំព្រះមហាសត្វជ្រាបហើយមានព្រះតីនូត្រេកអតតតធ្វើបដិសន្ធារៈប្រស័យតាក់ទូសួរទទួលមួយអង្គឹកនឹងសម្ដេចព្រះវរបិតាថាបើពុទ្ធសម្ដេចព្រះវររាជបិតាសត្វខ្លាយបតាហើយរីព្រះអង្គគង់នៅនគរនាឯនានេះតាញញមានជំងឺអាភៀងជាទៅរោគជាជារៀងមកមានមានព្រះអង្គរទេរីទុកសោករីទុកភ័យចម្រៃឧបទ្រពផងទាំងឡាយញ៉ាំកើតមានរទេមួយសោតរីព្រះណេតសម្ដេចព្រះវរមេដាខ្ញុំតាងងឹតហើយនឹងនៅទេទើបសម្ដេចព្រះមហាសត្វមានព្រះបន្ទូលថាមនីកូនហើយរឿងជំងឺអាភៀងជាទៅរោគនឹងមានមកមានមានយើងនៅអត់អង្គឹកមានឡើងរីទុកសោករោគភ័យចង្រៃឧបទ្រពផងទាំងឡាយតែយ៉ាងមានមកដល់ខ្លួនយើងនោះអត់អង្គឹកមានឡើងរីព្រះណេតសម្ដេចព្រះវរមេតាបាននោះពុំតងងឹតនៅឡើយទេ
ព្រះមហាក្សត្រឆ្លើយថាបើពុទ្ធសម្តេចព្រះវរបិតាហើយរីគោក្របីដំរីសត្វយើងជំនិចំនួនអាចនាំព្រះអង្គទៅមកនោះគង់នៅឬទេប្រការមួយសោតរីស្រុកដៅរំលើជនបទផងទាំងឡាយយ៉ាងកាមានមានក៏ប្របីសម្បូរនៅត្រូវអង្គមានប្រារិទេប្រការមួយសោតអស់មនុស្សម្នាមហាជនផងទាំងឡាយសុខសប្បាយជាទេឬរីប្រាក់បានស្រីសង្ជ័យព្រះអង្គទ្រង់ប្រាសម្ដាប់ហើយមានប្រាក់បន្ទូថាហើយកូនស្នួរសម្លាញ់ឪពុកហើយរីគោប្របីដំរីសេះរទេះនៅអស់យើងចំណេញចំនួនអញអាចនាំមកទៅមកបាននោះសឹងគង់នៅល្អទេរីសុខដៅរំលើជនបទនោះផងសោតឹងដល់កើតមានព្រៀមក៏ប្របីសម្បូរនៅត្រូវអង្គមានប្រាក់នោះច្រើនពុំតែដាច់ឡើយសត្វនៅព្រះមហាក្សត្រទាំង3ព្រះអង្គមានព្រះបន្ទូលសំណេះសំណាលនៅប្រការបានដល់ហើយទើបព្រះនាងសុបារសុបាតីដល់ជាស្ដេចព្រះវរមាតាព្រះនាងលីលាចូលទៅមួយអន្លើនៅអស់ស្រីប្រស្នំការសង្ដមមកចំរំជាបរិវារប្រយោជន៍ដើម្បីនឹងលីលាទៅកាន់សំណាក់ព្រះរាជបុត្រនងរីអាធរឯណាពុំតាន់ប្រកាសបាទព្រះបាលីណាពុំតាន់ជាច្បាស់លោកព្រះមន្ត្រាហើយព្រះអង្គបន្ទូជាបាប្រកាសថាដូចជាថាពីកោអរិព្រះនាងសុបារសុបតីដល់ជាសម្ដេចព្រះវរមាតាព្រះនាងលីលាចូលទៅដោយនៅព្រះបាទតេអសពោកតុកទៅដល់ទ្វារព្រៃភ្នំគិរីមង្គតនេះទៀតនឹងដល់ព្រះបរមសាលាក៏ព្រះពោធិសត្វនៅសម្ដេចព្រះនាងមន្ត្រីតទៅយល់សម្ដេចព្រះវរមាតាមកដល់ប្រកាសថាតាសេចក្តីរលឹកព្រះវរមាតានោះច្រើនណាស់ហិចក៏ស្ទុះផ្លោះរត់ទៅទទួលហើយក្រាបថ្វាយបង្គំព្រះនាងមន្ត្រីក្រាបថ្វាយបង្គំប្រណម្យទូលថាបើពិតព្រះមេអម្ចាស់ហើយខ្ញុំអម្ចាស់នេះឯងឈ្មោះនាងមន្ត្រីជាកូនប្រសាព្រះអង្គមកក្រាបថ្វាយបង្គំប្រណម្យនៅក្រោមអង្គធូលីព្រះបាទសត្វនោះព្រះនាងសុបារិសុបាតីទ្រង់ព្រះកន្សែងពលាមអនិតអនិតមួយអង្គើនឹងព្រះនាងមន្ត្រីនោះឯងរីខ្សាត់ទាំង4ព្រះអង្គបន្ទោបងនៅទុកតើកងបានបន្តិចទៅកើចៅចលីនិងមេកសនាក៏លីលាមកមួយអង្គើនឹងអស់ក្មេងប្រុសស្រីដល់ចំរំជាបរិវារសិតនោះព្រះនាងមន្ត្រីតតទៅយកព្រះរាជបុត្រទាំង2នោះហើយក៏ពុំអាចដើម្បីនឹងទុកទល់អង្គាអាត្មាពីបានឡើយសឹងដល់ស្ទុះផ្លោះទៅទទួលកូនបីដោយសត្វមរឹកត្រូវផ្លេចរលឹកកូនមានប្រការនោះម្ដេចម៉េចរីព្រះនាងមន្ត្រីសួរប៉ោះរត់ទៅទទួលកូននោះមានឧបមាដូចនេះអងរីអាធរឯណាពុំតាន់ប្រកាសបបប្រាបាលីឯណាពុំតាន់ជាច្បាស់លោកព្រះបានត្រាស់ហើយមានប្រមន្ទូសរសាជាបានប្រកាសថាដូចនេះថាហើយភិក្ខុហើយកាលនោះព្រះរាជបុត្រទាំង2បានមកអំពីចងាយដល់សេរីសុស្ដីគ្រាន់តែក្រឡេកឃើញសម្ដេចព្រះមន្ត្រីជាព្រះវរមាតាក៏ស្ទុះផ្លោះទៅទទួលព្រះមាតាទ្រង់ប្រកកន្សែងពលាមបីដោយកូនគោស្ទុះផ្លោះទៅទទួលមេវាដូច្នោះអាសម្ដេចព្រះនាងមន្ត្រីគ្រាន់តែតតឃើញព្រះរាជបុត្រទាំង2មកអំពីចងាយក៏មានរាងកាយញាប់ញ័ររហូតបីដោយមេមន់ខ្មោចជន់ព្រះនាងគង់ព្រះកន្សែងពេលលៀកពន់ពេក្រៃមួយអង្លើកនឹងព្រះរាជបុត្រាបុត្រីដល់មានព្រះសារី
ញាប់ញ័រចំប្រត់ត្រង់ដួសន្លប់ទាំងចំហនៅលើក្រឡាមហាប្រតិភិរីព្រះរាជកុមារទាំងទីកាលណាបានយកសម្ដេចព្រះវរមាតាដួសន្លប់ដូច្នេះហើយក៏ត្រង់ព្រះកសែងនោះដល់ដួសន្លប់ទៅលើព្រះវរមាតានោះឯងខណៈនោះរីតប្រស័យក៏ហោចេញពីព្រះសន្តានទាំងសងខាងហោចូលទៅក្នុងព្រះអោនៃព្រះរាជបុត្រាបុត្រីថាបើគ្មានទឹកប្រស័យហោចូលទៅព្រះអោទេសំព្រះរាជបុត្រទាំងពីរនឹងផ្សឹកផ្សាយប្រឡាយជីវិតនោះជាព្រះកោដងរីព្រះបាទស្រីវាសន្តតទៅយល់ព្រះរាជបុត្រនិងព្រះរាជទេពីសង្ឃដួសន្លប់ទៅដូច្នោះក៏ស្ទុះក៏ត្រង់ស្ទុះទៅត្រង់ព្រះកន្សែងពេលនេះលូដល់ដួសន្លប់ទៅដូចចាស់ជាលីនិងមេក្រស្នានោះឯងរីសម្ដេចព្រះវរមាតាបិតាកាលណាបើបានយល់សម្ដេចព្រះរាជបុត្រទាំងពីរនៅសម្ដេចព្រះចៅចលីទាំងពីរដួសន្លប់ទៅដូច្នោះហើយស្ដេចក៏ត្រង់ព្រះកន្សែងថ្លែងពេលៀបសង់ដល់ដួសន្លប់ទៅនៅឯដល់ឋាននោះឯងរីអាមាត្យទាំង60000មួយអលើកនៅអស់គុលផងទាំងឡាយកាលណាបើបានយល់ព្រះមហាក្សត្រទាំង6អង្គសង្ឃដល់សន្លប់ទៅហើយក៏មិនអាចដើម្បីនឹងទប់ទល់អង្គការអាត្មាភាពបានឡើយសង្ឃដល់ប្រហោយំដំទ្រង់សន្លប់ទៅអស់ទាំងប្រឡងព្រះបរមសាលាមានឧបមាបីដោយខ្ចោយុទ្ធវិធបក់បោះព្រៃសារវ័នឲ្យដូចក្រាបព្រៀបមានប្រការនោះដូចម្ដេចមិនរេទំនួនកັບចូលផងនាំឲ្យអស់អាមាត្យទាំង60000នោះដួសន្លប់ទៅក៏មានឧបមាដូចនេះអងរីក្រឡាមហាប្រតិភិសាសង្ឃដល់ក៏ក្រៅអំពើជាភ្នំគិរីមង្គតបពុតព្រៃមហាសមុទ្រទាំង4សោតសង្ឃដល់ដោះពោជោជន់រំជុំរំជ័យរលកបើកបែកការត្រៃច្រឡាំងលើក្រៃលែងនឹងមាត់ច្រាំងរីភ្នំព្រះសុមេរុញរាជបពុតដល់មានកម្ពស់អោនលំទោទៅមកបីដូចចង់ដំបងតើដៃគិតនឹងដល់អ្នកបោះទៅក្នុងពពួកភ្លើងឲ្យខ្លោយលំអត់សម្បត់ហើយយកមកមិនឈរដល់ទុំរវន្តទៅវិញទៅមកនោះមានប្រកាសដោយម្ដេចមិនរីភ្នំទាំងរីភ្នំព្រះសុមេរុញរាជក៏មានឧបមាដូចនេះឯងបពុតដល់រីសាប់កោរហោអពររវជាមួយនឹងប្រឡាយមហាប្រតិភិសង្កើតមានរៀងរៀបដរាបទៅដល់ឆាកាមាវជ្រៈសួរទេវលោកនាយងបបតឲ្យកាលនោះសម្ដេចព្រះអង្គធិរាជយកសត្វទាំង6អង្គសម្លាប់ទៅហើយទ្រង់ប្រាស់ចន្ទាពិចារណាថាសត្វទាំង6អង្គនេះមិនចង់ដល់សម្លាប់អស់ហើយនោះថាបើអញយកទឹកគន្ទេទៅស្រោចស្រង់សត្វទាំង6អង្គនេះមិនចង់ដល់សន្លប់អស់ហើយណោថាបើអញយកទឹកកន្ទេទៅត្រើយត្រង់សត្វទាំង6អង្គនោះក៏នឹងមានប្រជញ្ញៈរស់ឡើងវិញហើយសំអស់ពលទាំងនោះនឹងខ្សែប្រឡាយជីវិតប្រកបក៏បើដូច្នោះអញនឹងបង្អល់ព្រៀងបើករពើឲ្យធ្លាក់ចុះមកហើយអស់ពលផងទាំងនោះក៏នឹងមានជីវិតរស់ឡើងវិញព្រះអង្គទ្រង់ព្រះចិន្តានៅប្រកាសបាននោះហើយសត្វលោកមហាមេឃឯក៏ដើរឡើងចូលជន់ព្រៀងធ្លាក់បង្អល់ធ្លាក់ចុះមកថាបានអ្នកឯណាចង់ទៅទឹកអឺក៏ព្រៀងនោះទៅទឹកថាបានអ្នកឯណាមិនចង់ទៅទឹកអឺក៏ព្រៀងនោះរមៀត
ជ្រូកចេញ3ដូចទឹករមៀតធ្លាក់ចេញ2ស្លឹកឈូកពុំអាចដឹកជាប់នៅសរីរៈកាយអ្នកនោះឡើយកាលនោះព្រះមហាក្សត្រទាំង6អង្គកាលណាបើបានត្រូវព្រះបាភរពរដឹកដូចនៅសរីរៈកាយដូច្នេះហើយក៏មានដង្ហើមចេញចូលធូរធារជាសុខសប្បាយហើយធ្វើព្រះពោធិសត្វឯបានដោះឡើងដុំជំនុំនិងអស់ព្រះញាតផងនៅអាមាត្យទាំង60,000មួយអលឹកនិងអស់ពលផងទាំងឡាយក៏មានជីវិតរស់ឡើងក្នុងការនោះហងរីអាធ្វើឯណាពុំតប្រកាសបោះព្រះបលីណាពុំតជាច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូសាជាបាបកាថាដូច្នេះថាពីកោឲ្យកាលណាព្រះញាតិវងសានុវងទាំងឡាយស្ដេចមកជួបជុំព្រមព្រៀងគ្នាហើយក៏កើតមានសត្វគំកងរពងយ៉ាងជាយ៉ាងក្រៃលែងព្រមទាំងឡាយមានពលឺសោតាក់ញោមញោទាំងប្រឡាមហាប្រតិពីក៏ក៏ប្រាប់អំពើពេលក្រៃមហាមេក៏បង្អល់ភ្លើងធ្លាក់ចុះមកពពកកែកក្នុងមួយរំពេចនោះឯងកាលនោះព្រះបានស្រីសង្ជ័យនៅព្រះនាងសុផារសបតីទេវីព្រះរាជអរោព្រះនាងសុធិសានឹងព្រះរាជនតោនតាទាំង2អង្គសង្ដងមានដង្ហើមចេញចូលធូរធារហើយស្ដេចដោះឡើងមកដំជំនុំគ្នាឯដុតឋានមួយលោកពួកព្រះញាតមកសមាគមជួបជុំគ្នាហើយក៏កើតមានហេតុជាអស្ចារ្យប្រកាសគួរស្ញប់ស្ញែងបណ្ដាអស់មុខមន្ត្រីសេនាបតីនៅអស់ពលផងទាំងឡាយសង្ដងលើកំបងអាចលីដាក់លើសេរីការថ្វាយបង្គំប្រណម្យអរគុណនាងព្រះបាទស្រីវេសន្តរបវររាជអីសីមកនៅស្ដេចព្រះនាងមន្ត្រីថាបើពិតខ្សាក់ខ្លាញ់ប្រសើរហើយសូមព្រះអង្គស្ដេចលីលាការប្រណកោហើយស្ដេចកាន់យកនៅឆ្វេះទស័កឆ្វេះទស័ករាជច្បាប់ផាត់នៅជាអីសូកំពូលនៃយើងខ្ញុំទាំងឡាយនិយមបើពិតឲ្យអាត្មាភាពសំដែងខ្លាំងប្រធមវិសេសទេសនាកាន់ឆាក់ស្ដាត់នេះមិនដល់ប្រដាប្រដានេះទៅគៀតនៅគៀថា39គៀថាក៏ចប់បរិបោសង្គូដោយនៅវេលានេះឯញោ